សូមជម្រាបសួរពុកម៉ែបងប្អូនជាទីរាប់អានថ្ងៃនេះឆាឆាក្អៅឈុកជាមួយពងទាI'm
សូមថ្លែងអំណរអរគុណចំពោះបងប្អូនដែលបានទស្សនានៅខ្សែវីដេអូយើងខ្ញុំបាទសូមជូនពរបងប្អូនជួបតែសំណាងល្អប្រកបដោយដោយពរទាំងឡាយ4ប្រការជួបវណ្ណៈសុខៈពលៈ8ទៀតទៀតដោយបងប្អូនសូមអរគុណនិងអរព្រះគុណ